កាន់សាសនាតាមគេអ្នកកាន់សាសនាក្នុងលោកនេះមួយចំនួនធំកាន់តាមគេឃើញម៉ែឪកាន់កាន់តាមឃើញគេធ្វើតាមដោយមិនបានដឹងរឿងរ៉ាវហេតុផលអ្វីទេក្នុងពុទ្ធសាសនាក៏មានមនុស្សប្រភេទកាន់សាសនាតាមគេនេះច្រើនណាស់ដែរការកាន់អ្វីតាមគេធ្វើអ្វីតាមគេនេះបើគេធ្វើត្រូវយើងធ្វើត្រូវតាមគេបើគេធ្វើខុសយើងធ្វើខុសតាមគេបើគេពុលស្លាប់យើងពុលស្លាប់តាមគេដែរហេតុនេះការធ្វើអ្វីអ្វីតាមគេនឹងយើងត្រូវគិតពិចារណាឲ្យបានម៉ត់ចត់បើយើងឃើញថាមិនល្អត្រូវតែឈប់ធ្វើបើឃើញថាល្អមានប្រយោជន៍ត្រូវតែធ្វើតទៅទៀតកុំចេះត្រឹមតែឈប់ធ្វើឬត្រឹមតែធ្វើតាមគេប៉ុណ្ណឹងវាមិនសមនឹងភាពយើងជាមនុស្សទេ។